ៃអើយចាញ់វាប្រេងនេះដឹងដល់នេះយកឃើញតាមផ្លូវហ្មងតាមផ្លូវហ៊ឹមដឹងនេះក្លាសស្អាតខ្មៅព្រីកហ្នឹងដឹងខ្មៅព្រីកឃើញតែត្រង់ត្រង់មកជប់ចាប់បានឡានជិនឡានជិនផ្ទែនេះវាធ្វើហើយញោមនៅក្បែរនេះដែរគណាណូទីសុខសบายមានស្រីសុខស្ដីសុខចម្រើនញោមអូសាធុបានអ្នកអង្គផលសោបនមានស្រីភាពហើយហើយទៅដើរតាមថ្នល់នេះពិបាកអើកន្លែងស្រះណាកន្លែងថ្ងៃសិលនេះណាញោមថ្ងៃ6ថ្ងៃ6ខែ9 2019ញោមចុងថ្ងៃសិលថ្ងៃ8អូខេថ្ងៃ8អូថ្ងៃ8ឃើញនេះថាបើបិទពីហាក់ទៅវិញមិនហ្មងថានោះដើរទៅត្រូវគេឆ្លងឲ្យខ្មៅព្រីកល្អមែនដែរស្កលដែរចុះអូសាធុញោមសុខសប្បាយរបស់ស្គាល់តោះតលៃណាហើយទឹកបើដឹកទឹកលេងទឹកនេះទឹកនេះបានលើកដាក់ចាក់លើកទៅទីលេងលើកដល់ដែលខែដល់លេងទៅអូមានទៅទៅស្នោទៅស្នោ